sắp là ba mươi ta lên trang. បងប្អូនមកដល់ Sierra Center ថ្ងៃនេះបាយអូ Sierra អឺឥឡូវអត់មានឆ្លងឆ្នល់បងប្អូនមកដល់កន្លែង parking parking មាន order គឺ30ដុល្លារ parking order បងប្អូនឥឡូវមកដល់មុខ parking lot នៅ Sierra Center មកគ្នា4នាក់វិលមកតាមក្រោយទីទៀតនេះបងប្អូនឃើញមនុស្សច្រើនដែរចាញ់តែច្រើនចូលច្រើនមានបាយអូសៀរ៉ូដល់អញ្ចឹងអានេះឲ្យពួកខ្ញុំមកនេះមក6ហើយនេះគេលក់អីបងប្អូនគេលក់ឡែកតែស៊ុំនេះកងដៃនេះបើកមួយឆ្នាំម្ដងបងប្អូនថ្ងៃសុខថ្ងៃសៅរ៍និងថ្ងៃអាទិត្យ Tomorrow Last Day នៅ Sierra Center Washington State ថ្ងៃនេះគឺថ្ងៃខែ7ថ្ងៃទី1ខែ7ថ្ងៃទី20 2024បងប្អូនអ្នកនិយាយយកកន្ទុងមកវាយបងប្អូនទៅទៅយើងឲ្យ donation គេទៅនេះកន្លែងគេលក់មកហូបបងប្អូនមនុស្សច្រើនមែនទេបងប្អូនឃើញមនុស្សទេច្រើនមែនទេព្រឹងងុកទៅដល់នោះទៀតហ៎ត្រាតែអមនុស្សនឹងកដៅនឹងខកហ្មងមនុស្សកដៅហប់មិនទេអូដឺឡាញអូបទេអានេះបងប្អូនឃើញទេមានសាច់មន់អាំងអីណាបើឡាញវិញវិញបងប្អូនតម្រងជួវិញវិញនឹងច្រើនបងឆាមីចាសិកោអាំងឃើញហ៎មានសិកោអាំងបណ្ណឡាញវិញវិញយើងអាចចាំគេទិញមកយកមកអង្គុយញ៉ាំនៅដុំនេះបងប្អូនខ្ញុំចូលក្នុងកូឡូស៊ីមដើម្បីទទួលប្រគុណជូនោមសិនបងប្អូនបងប្អូនមិនច្រើនមែនទេបងប្អូនអលេក្លៀនតរោតរោអីញ៉ាំសិនពីក្លៀនទៅទីញ៉ាំសិនអូខេបងប្អូនមកខាងនេះម្ដងទីទីដាក់ឡើងទឹករំណាបងប្អូនជួយឡើងទឹករំនៅនេះមួយឆ្នាំមានម្ដងគឺខែ7ហ្នឹងឯងបងប្អូនចិត្តដាច់ខែពាក់កណ្ដាលខែ7ហ្នឹងគេធ្វើមួយឆ្នាំមួយអាទិត្យឡា
ខ្ញុំមកទេទេបងប្អូនថ្ងៃសុខថ្ងៃសៅរ៍ថ្ងៃអាទិត្យបងប្អូនយើងយកតលុយមកដើម្បីទិញម្ហូបញ៉ាំនេះ oyster បងប្អូន oysterឥឡូវតម្រង់ទៅឈរនៅចាំដើម្បីទិញម្ហូបញ៉ាំ oyster ជា oyster បងប្អូន oyster នៅនេះច្រើនអូមកនេះច្រើនមែនទេខាងក្រោយខ្ញុំគឺកន្លែងទឹកបងប្អូនកន្លែងទឹកមានបាបូឈី Vietnamese coffee and bubble teaអត់ឡានគេណោះអូសាក្លៀនណាស់ម្នាក់ទៀតចាំងអ៊ុយស្ទើឡានមេតេបងប្អូននេះឡានទិញអ៊ុយស្ទើញ៉ាំឡានមកជួនឹងមករបូតបងប្អូនឡាននោះឡានទៅដល់តាគោនោះមានមួយដែរមិនសមមិនវាមកឡានមួយខាងនេះខ្ញុំអានេះគឺអាបិច baby barrel អាទឹកដោះនេះដូចអាមូនីកាន់អញ្ចឹងមើលឃើញទេដាក់ទឹកក្នុងនឹងទៅឲ្យតាគោសម្រាប់ក៏អាដបអាដបកូនក្មេងផឹកតាគោឃើញទេបងប្អូនឃើញទេអានេះយ៉ាអានេះត្រង់ជួរនៅនេះបងប្អូននេះ oyster set គេនេះឃើញទេប៉ុន្តែមកស្ដាយនឹងបានដឹកតម្លៃបានចាំមើលទៅតែគួរទៅសែនគេមនុស្សច្រើនមែនទេបងប្អូនច្រើនមែនទេងាកខាងឆ្វេងខាងស្ដាំច្រើនទាំងអស់វិលមកទីម្ដងវិញពួកយើងនៅ Sierra Center Dubai or Sierra មួយឆ្នាំមានម្ដងអូខេដែលសិតតែខ្ញុំចង់ទិញបងប្អូនគឺ40ដុល្លារអូពួក12 oyster ពីតណប់ oyster 40ដុល្លារបងប្អូនអាឡាញនេះគឺអាឡាញ pick up នេះលេខខ្ញុំ90មីងអស់50ដុល្លារឲ្យ tip 5ដុល្លារហើយពងចាំគេហៅលេខដើម្បីទៅយក oyster set 2ដុល្លារ oyster 70ដុល្លារឲ្យ tip 5ដុល្លារគឺ70ដុល្លារ83 82 OK Michael go get oyster Oh wowBake plate. Okay, and now we have maybe go over there. Make for Angela over there. Okay, bong phun ban oyster cham mai chang kala mauk dae. Pi ten dop oyster mean sauce mean na tuk bia ke dak oi krup yang ning ke 40 dollar.នេះបងប្អូនប៉ូលីសនៅម្ដុំនេះដើម្បីការពារខ្មោចមានខូចខូចញ៉ៃញ៉ៃនឹងមកមកគេបាត់ទេនេះបាយមនុស្សថាខ្លាចបងប្អូននេះបងប្អូននៅ oyster នេះគេដាក់ cook គ្រប់ flavor ពីរដំណប់នឹង flavor ខុសៗគ្នានេះគេឡុកទេគេអពរគឺបងប្អូនឃើញទេសិតតែខ្លាញ់មកហូបពីលក់ឡាញមួយវិញវែងវែងមែនទេពេញឡាញវែងវែងបងប្អូនទីឈិតបិទដែរតែនេះកន្លែងហាំប៊ឺហ្គឺគេលក់ឬខាងណែវិញកន្លែងទឹកបាញ់ក្មេងក្មេងចោះគាត់ដើម្បីឲ្យទឹកពេញហ្នឹងបងប្អូនមនុស្សច្រើនមែនទេពេញហ្នឹងមេញពេញរត់តាក្បែរទឹកបាញ់ម្ដុំនេះបងប្អូនច្រើនមែនទេ
គេមិនត្រូវទេបាយអូសៀរ៉ូអូថ្ងៃនេះខែ7ថ្ងៃទី20 2021បងប្អូននៅកន្លែងលេងខុនសឺតទីកន្លែងលេងខុនសឺតហើយដល់ដំណមកទីលេងបងប្អូនដល់អញ្ចឹងពីពងគួយចាំដើម្បីដល់មកលេងលេងច្រើនមែនទេនេះបងប្អូនបងប្អូនបាយទេលោកนมเยอะสบู่เหม็นแต่สเปคมีโดบโดមកគេតម្រង់ទិញសាច់គោអាំងតសាច់មាន់អាំងមកជួនឹងសាឡាញគេណាតម្រង់ជួវិញមែនទេដល់នេះគេសាជួគេដើម្បីទិញម្ហូបហ្នឹងចាំរាប់ម៉ោងដល់បានញ៉ាំហើយដើរមកជុំសិនបងប្អូនដើរមកជុំអូឡៃនោះអូយស្ទើទៀតដល់ដូចគ្នាគេលក់អូយស្ទើដូចគ្នាไปฟังสบายเล่นตึกก็ไม่เคยมองโฟนโอ้ยเก็บมองผมบ้วนมองโฟนอะไรมองผมไปหมอกไทยจะลามองเสียแต่นั่นเก็บได้គេដែរបងប្អូនឃើញហើយខុនសឺតគេទីម្លេងចប់ហើយខាងនេះវិញគឺកន្លែងខលសៀមកន្លែងគេលេងស្ពតលើកមុនណាបាទឥឡូវគេនៅស្លេងតែបងប្អូននេះស្រើខាងនេះវិញគឺកន្លែងគេលក់ម្ហូបfish fry catfish កន្លែងគេលក់ត្រីស្លាំងបងប្អូនគេ fry ក៏ត្រីស្លាំង catfish ខាងនេះវិញគឺ grill lobster មាន elephant ear បងប្អូនគ្រប់ខាងនេះគឺខាងម្ហូបខាងព្រិញគេខាងទឹកម្ហូបច្រើនមែនទេព្រោះអីកន្លែងគេថាមកមកខំមកញ៉ាំម្ហូបបរោយណាគឺគេហៅប៉ុននេះគឺប៉ុន
ញ៉ាំម្ហូបដែលស្វាយដែកអញ្ចឹងមកគេហៅបៃអូសៀរ៉ូគឺនាំយើងមកញ៉ាំម្ហូបបងប្អូនខ្ញុំទីញ៉ាំបានអូយស្ទើម្ដងឥឡូវនេះវាឡានច្រើនពេកទាំងរួចញ៉ាំអីទៀតដើរមកជុំថតសិនបងប្អូនថតឲ្យបងប្អូនមើលសិនញ៉ាំលេរប្រហែលជិតម៉ោងគិតបាត់ដែរម៉ោងគិតបាត់ម៉ោង9បងប្អូនប៉ុន្តែឥឡូវម៉ោង8កន្លះហើយជិតដល់គិតបាត់ហើយគិតបាត់ហើយអើបងឡានមកពូគេគេតម្រង់ជួរដើម្បីទិញម្ហូបញ៉ាំហ្នឹងច្រើនមែនទេដូចទៅយើងចាំមិនបានវារស់សារ៉ប់មកអញ្ចឹងម្ហូបវាឆ្ងាញ់ឆ្ងាញ់ខ្ញុំទីញ៉ាំបានអូយស្ទើមួយសែត210បើអូយស្ទើហ្នឹងគេដាក់ទឹកជ្រលក់ទឹកអីហ្នឹងខុសខុសគ្នាហ្នឹង40ដុល្លារបងប្អូនចង់ញ៉ាំម្ហូបទៀតប៉ុន្តែឡានតម្រង់ជួរវិញវិញពេកអត់ខោវិញនេះលេងលក់ខុកទីអូម្ដងនេះស្បាយមនុស្សបន្តិចវាស្រួលដើរបន្តិចអូខេឥឡូវយើងឆ្លងឡើងទៅខាងក្រោមកណេះម្ដងSpenido, si Spenido. Oh, can I try again? Look like Asian something. You go down and look. គេលេងខនសឺតប៉ុន្តែឥឡូវវា over ហើយតែស្អែកមកគេលេងទៀតស្អែក last day ស្អែកវាថ្ងៃចុងក្រោយគេហើយដូចចាំមួយឆ្នាំទៀតបានខែ7នេះចាប់ដើមលេងម្ដងទៀតខាងលបនេះគឺកន្លែងគេញ៉ាំស្រាបងប្អូនអាយុ21ឡើងលើទៅបានចូលក្នុងនេះបានដើម្បីទិញស្រាញ៉ាំក្នុងនេះឯងបងប្អូនគេតែទិញស្រាគេហៅ Beer and Wine Gardenទៅកាន់ណៃវិញគឺម្ហូបបងប្អូនម្ហូបសម្ហូបលក់ទៀតអូ sugar cane over there ទឹកអំពៅអានេះខាងបងប្អូនទឹកអំពៅនេះទឹកអំពៅហ៎ sugar cane ប៉ុន្តែបងប្អូនឡានវែងមែនទេនេះ sugar cane ទេ sugar cane ក្លែងឈីឆេងយើងទិញអានេះមកដើម្បីដាក់កូនសោយើងបងប្អូនវិញគឺវៀតណាមីស coffee and bubble tea វៀតណាមីស coffee and bubble tea អានេះគឺម្ហូបសំខាន់ណាស់ព្រៃអីចិត្តបាត់ដែរបងប្អូនមេប៉ូលីសមើលឡាញចិត្តដល់ម៉ោងកន្លែងពេញហ្នឹងឯងទីបាត់តឡូវតិចទៀតស្ពេនីដូនៅពីលើខ្ញុំអូខេI'm going to try and use more again.
Still stuck inside my isolation. I feel like I should have made it. I've been hella patient. Anybody wanna go buy me some vegan food? I couldn't find it. I need some vegan food. Now that I'm here. I don't know where the hell is at. I don't got time to go look. Y'all good? Excuse me. Mời kính chúc bài. នៅពីលើខ្ញុំឥឡូវខ្ញុំមកមកខាងខាងនេះវិញបងប្អូនមើលអានេះគាត់លើវាស្អាតទេគាត់លើស្អាតមែនទេទីថាស្វីងគាត់មិនជាប់បอลនេះแต่มาหกเต้องค์มิตรากลายสระกันนะเพราะแกต้องคลีนดอกจอบเต้เกินคลีนอัพอะไรของค์สระกันนะมันนู่นมันลองจูนี่ติ่งจองติ่งอะชิคเก้นตาฮันเดอร์หนึ่งอะฟอนโนอะเคนี่นำไปอะติ่งย้ำคนใดอะมิตราเต้สกุสียุบติ๊กติ๊กไอ้บางคนมองผมไปสายพรามไอ้แล้วจองยุบติ๊กติ๊กคิดว่ามองกินบัตรได้บางคนมองบูดกินบัตรแล้วมองไปสายพรามไបងប្អូនឥឡូវនាំអ្នកទៅផ្ទះវិញហើយGet your water. God bless you, my brother. God bless you.
អរគុណច្រើនបងប្អូនដែលបានមើលវីដេអូខ្ញុំពីដើមរហូតដល់ចប់សូមជួយ Subscribe Like and Share Button ខ្ញុំនឹងមានវីដេអូថ្មីៗបន្តទៅទៀតសូមអរគុណសូមជម្រាបលាហើយ Guys thank you for watching please Subscribe Like and Share Button I have more video for you thank you so much and goodbye